Brazilian Provincial Hall announces the discovery of 2 COVID-19 positive patients. សាលាខេត្តព្រះសីហនុបានប្រកាសពីការរកឃើញអ្នកជំងឺវិជ្ជមាន COVID-19 ចំនួន 2 នាក់ Sihanoukville Provincial Hall has announced the discovery of 2 COVID-19 positive patients on April 12, 2021. The emergency response team of the Sihanoukville Provincial Health Department សាលាខេត្តព្រះសីហនុបានប្រកាសពីការរកឃើញអ្នកជំងឺ COVID-19 ចំនួន 2 នាក់ នៅថ្ងៃទី12ខែមេសាឆ្នាំ 2021 ក្រុមឆ្លើយតបគ្រោះអាសន្ននៃមន្ទីរសុខាភិបាលខេត្តព្រះសីហនុ took samples of 2 Cambodian women named Sokunthia alias Sripal 30 years old of stall number 890 and Sok Sriniang 42 years old selling seafood at stall number 868 living in village 5 Songkat 4 Sihanoukville has a business selling seafood in Psaler Sihanoukville បានយកសំណាករបស់ស្ត្រីខ្មែរពីររូបឈ្មោះសុគន្ធាហៅស្រីពៅអាយុ30ឆ្នាំនៅតូបលក់លេខ890និងសុកស្រីនាងអាយុ42ឆ្នាំដែលលក់អាហារសមុទ្រនៅតូបលេខ868នៅភូមិ5សង្កាត់4ក្រុងព្រះសីហនុមានអាជីវកម្មលក់គ្រឿងសមុទ្រក្នុងផ្សារលើក្រុងព្រះសីហនុ According to the test results on April 13, 2021, both women were confirmed to be COVID-19 positive. To further prevent the spread of virus, the Sihanoukville Provincial Administration appealed to residents who had been to the 2 seafood stores. យោងទៅតាមលទ្ធផលធ្វើតេស្តនៅថ្ងៃទី13ខែមេសាឆ្នាំ2021ស្ត្រីទាំងពីរនាក់នោះបានបញ្ជាក់ថាវិជ្ជមាន COVID-19 ដើម្បីការពាររីករាលដាលមេរោគបន្ថែមទៀតនោះរដ្ឋបាលខេត្តព្រះសីហនុបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលបានទៅតូបលក់គ្រឿងសមុទ្រទាំងពីរខាងក្រោមនេះ Stall number 890 and stall number 868 at Sihanoukville Market are directly involved with the 2 women as mentioned above from April 2nd to April 12th, 2021 to get tested for COVID-19 virus immediately. គឺតូបលក់លេខ890និងតូបលក់លេខ868នៅឯផ្សារក្នុងក្រុងព្រះសីហនុឬពាក់ព័ន្ធដោយផ្ទាល់ជាមួយស្ត្រី2នាក់នោះដោយដែលបានពិពណ៌នាខាងលើចាប់ពីថ្ងៃទី2ខែមេសាដល់ថ្ងៃទី12ខែមេសាឆ្នាំ2021ទៅធ្វើតេស្តរោគ COVID-19 ជាបន្ទាន់ Terms from the article ពាក្យពីអត្ថបទកាសែត Number 1 Announce Announce កិរិយាសព្ទប្រែថាប្រកាសឬជូនដំណឹង Number 2 Discovery This cow
very discovery នាមប្រែថាការរកឃើញឬការរករក Number 3 patient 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 នាមប្រែថាអ្នកជំងឺ Number 4 Provincial Health Department ប្រក់ Win Sol Health Department Provincial Health Department នាមប្រែថាមន្ទីរសុខាភិបាល Number 5 sample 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 នាមប្រែថាគំរូឬសំណាក Number 6 stall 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 នាមប្រែថាតូបលក់អីវ៉ាន់ Number 7 further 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 កិរិយាវិសេសប្រែថាបន្ថែមទៀត Number 8 prevent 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 កិរិយាសព្ទប្រែថាការពាររារាំងឬទប់ស្កាត់ Number 9 spread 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 នាមឬកិរិយាសព្ទប្រែថាការរីករាលដាល Number 10 provincial administration provincial administration provincial administration នាមប្រែថារដ្ឋបាលខេត្ត Number 11 appeal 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 កិរិយាសព្ទប្រែថាអំពាវនាវ Number 12
resident resident នាមប្រែថាអ្នករស់នៅអ្នកភូមិប្រជាជនឬប្រជាពលរដ្ឋ Number 13 directly involve directly involve directly involve កិរិយាសព្ទប្រែថាជាប់ពាក់ព័ន្ធដោយផ្ទាល់ Number 14 mention mention កិរិយាសព្ទប្រែថារៀបរាប់ឬពិពណ៌នា Number 15 immediately immediately កិរិយាសព្ទវិសេសប្រែថាភ្លាមៗឬជាបន្ទាន់